នាងខ្ញុំកើមរកតសូមជម្រាបសួរលោកអ្នកនាងដែលកំពុងទស្សនាព័ត៌មាន VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃអង្គារទី26ខែវិច្ឆិកាឆ្នាំ2024នេះរួមមានលោកហ៊ុនសែនរងការចោទថាកំពុងទម្លាក់កំហុសកាត់ទឹកដីឲ្យបរទេសដាក់ពលរដ្ឋជនរងគ្រោះបន្តទម្លាយពីល្បិចលោកសៀនបូរ៉ាតរួមគំនិតឆោបបោកជាមួយលេងចាណាវិវាទដីធ្លីរវាងសហគមន៍ឧត្តមស្រែពោះនិងទាហានកងរថក្រោះង70កម្រើកឡើងវិញរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់ចា៎លំដាប់តទៅនេះអ្នកខ្ញុំសូមជូនព័ត៌មានពិស្ដាលោកអ្នកនាងជាទីមេត្រីមេដឹកនាំគ្រួសារហ៊ុនរងការរិះគន់ថាកំពុងបង្វែររឿងកាត់ទឹកដីឲ្យបរទេសដែលជាទោសក្បត់ជាតិទម្លាក់លើប្រជាពលរដ្ឋដែលជំរុញឲ្យការពារទឹកដីជំវិញការឡើងកម្ដៅកកុដដែលថៃកំពុងគ្រប់គ្រងយ៉ាងណាការចោទប្រកាន់នេះត្រូវបានច្រានចោលលោកពលសម្បត្តិរីកាជំវិញការចាប់បញ្ជូនពលរដ្ឋខ្មែរ6នាក់ពីប្រទេសថៃមកចោទប្រកាន់យ៉ាងប្រញាប់ប្រញាល់នៅកម្ពុជាចោទពីបទល្មើសក្បត់ជាតិនោះជំរុញឲ្យមានការលើកឡើងថាមេដឹកនាំគ្រួសារហ៊ុនទៅវិញទេដែលត្រូវផ្ដន់ទាទោសពីបទក្បត់ជាតិក៏ព្រោះតែចិត្ត3ទសវត្សរ៍ទៅនេះមេដឹកនាំគ្រួសារហ៊ុនបានកាត់ទឹកដីឲ្យបរទេសជិតខាងជាបន្តបន្ទាប់ដើម្បីរក្សាអំណាចមិនមែនប្រដ្ឋដែលកំពុងរងការចោទប្រកាន់នោះទេការសម្អាងបែបនេះក្រោយពីអាជ្ញាធរថៃកាលពីថ្ងៃទី25ខែវិច្ឆិកានេះបានចាប់បញ្ជូនជនភៀសខ្លួនខ្មែរ6នាក់មកកាន់មាតុភូមិវិញតបតាមការស្នើសុំពីមន្ត្រីរដ្ឋាភិបាលកម្ពុជាបន្ទាប់ពីពួកគេបានអត្ថាធិប្បាយពីបញ្ហាកកុដលើបណ្ដាញសង្គមកាលពីថ្ងៃអាទិត្យសមត្ថកិច្ចថៃបានចូលទៅចាប់ជនភៀសខ្លួនខ្មែរចំនួន10នាក់ដល់គេហដ្ឋានដែលស្ថិតនៅក្នុងស្រុកឡាំលូកាខេត្តបឋមធានីដែលការចាប់ខ្លួននោះតបតាមការស្នើសុំពីមន្ត្រីរបស់រដ្ឋាភិបាលកម្ពុជាក្នុងចំណោម10នាក់មាន6នាក់ត្រូវបានចាប់បញ្ជូនមកកម្ពុជាក្នុងនោះមាន2នាក់ជាខ្មែរកម្ពុជាក្រោមរួមមានអ្នកស្រីស៊ើនគុនធាអ្នកស្រីហុងអានលោកម៉ែនច័ន្ទសង្គ្រាមអ្នកស្រីយិនចន្ទធូនិងលោកមានចន្ទថុលជាដើមក្រៅពីនេះអ្នកដែលអាជ្ញាធរថៃមិនបានបញ្ជូនខ្លួនមកកម្ពុជាចំនួន4នាក់គឺសុទ្ធតែជាខ្មែរកម្ពុជាក្រោមក្រោយចាប់បញ្ជូនមកដល់មាតុភូមិប្រទេសវិញភ្លាមៗតុលាការកម្ពុជានៅថ្ងៃទី26ខែវិច្ឆិកានេះបានចោទប្រកាន់អ្នកទាំង6នាក់នោះពីបទក្បត់ជាតិនេះបើតាមការឲ្យដឹងពីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកខៀងសូណាឌីនបានប្រាប់ VOD នៅថ្ងៃអង្គារនេះបាទករណីនេះយើងបានទទួលព័ត៌មានហើយពន្យាគារខ្ញុំក៏បានទទួលឃុំខ្លួនតាមដែលការបង្គាប់ឲ្យឃុំខ្លួនរបស់ចក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញយើងបានទទួលជននេះមកទទួលឃុំហើយបាទបើតាមដែលការបង្គាប់ឲ្យឃុំខ្លួនគឺជនទាំង6នាក់នេះស្ថិតឲ្យនៅក្រោមការត្រួតពិនិត្យពីបទអំពើក្បត់ជាតិជុំវិញបញ្ហានេះតំណាងរាជគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានបាននិយាយប្រាប់ VOD នៅថ្ងៃទី26ខែវិច្ឆិកានេះថាគ្រួសារហ៊ុនទេដែលមានទោសក្បត់ជាតិព្រោះការដឹកនាំជាង40ឆ្នាំទៅនេះទឹកដីតាមព្រំដែនមួយផ្នែកត្រូវបានមេរិកនាំរុកនោះកាត់ឲ្យទៅប្រទេសវៀតណាមនិងប្រទេសថៃដើម្បីការពារអំណាចដូចជាកោះត្រល់និងកោះគុតជាដើមគោលហ៊ុននោះគឺជាជួនក្បត់ជាតិព្រោះកាត់ទឹកដីឲ្យបរទេសដល់អ្នកដែលតវ៉ាកុំឲ្យកាត់កោះគុតហើយនិងដែនសមុទ្ររបស់ខ្មែរទៅឲ្យថៃហ្នឹងគឺជាជួនស្នាជាតិទៅវិញទេសម្រាប់លោកអ៊ុំសំអានអះអាងថាការចោទប្រកាន់ទៅលើពលរដ្ឋវាគ្រាន់តែជាការបង្វែរដានកិច្ចវេះពីការទទួលខុសត្រូវលើជោគវាសនារបស់ជាតិតែប៉ុណ្ណោះ
តកោហ្នឹងគឺអត់ខ្វល់ពីទឹកដីនោះទេខ្វល់តែពីអំណាចធ្វើម៉េចឲ្យរសារអំណាចខ្លួនឯងបានណារិះគន់បញ្ហាព្រំដែនហ្នឹងអាចប៉ះពាល់ទៅដល់អំណាចគាត់ហ្នឹងគឺគាត់ចាប់ដាក់គុកឲ្យចោទពួកគេជាអ្នកក្បត់ជាតិទៅវិញប៉ុន្តែនៅពេលដែលខ្លួនឯងហ្នឹងកាត់ដីឲ្យបរទេសហ្នឹងបែរជាទៅជាអ្នកស្នេហាជាតិវិញដូច្នេះមានថាតកោហ្នឹងគឺស្រឡាញ់អំណាចជាជាងទឹកដីឲ្យណាដែលរារាំងការកាត់ទឹកដីឲ្យបរទេសដើម្បីរសារអំណាចរបស់គាត់ហ្នឹងគឺគាត់តែងតែចាប់ដាក់គុកឲ្យនឹងចោទពួកគេជាជនក្បត់ជាតិទៅវិញប៉ុន្តែយ៉ាងណាក៏ដោយប្រវត្តិសាស្ត្រនឹងចាតកូលហ្នឹងគឺជាជនក្បត់ជាតិហើយនៅពេលអនាគតចំណែកប្រធានក្រុមឃ្លាំមើលកម្ពុជាលោកម៉ាណាតនិយាយថាការចាប់ចងឬចោទប្រកាន់បរិស្នេហាជាតិស្នេហាមាតុភូមិជាជនក្បត់ជាតិនោះគឺជាទង្វើអាក្រក់របស់ជនប្រជការបស់គ្រួសារហ៊ុននេះជាវិធីសាស្ត្រដឹកនាំប្រទេសធ្វើឲ្យប្រទេសនឹងវិនិច្ឆ័យមហន្តរាយហើយបង្ក្រាបប្រជាពលរដ្ឋខ្លួនឯងមិនឲ្យមានមតិយោបល់លើទឹកដីជាតិទេបង្ក្រាបឲ្យប្រើលេសប្រជាពលរដ្ឋនឹងជាជនក្បត់ហើយក៏អ្នកដែលជនក្បត់មែនទេគឺអ្នកដែលបញ្ជាឲ្យធ្វើបាបប្រជាពលរដ្ឋពីព្រោះប្រជាពលរដ្ឋជាអ្នកនិយាយការពារណាបូនអភិបទឹកដីបារម្ភពីខ្លាចការបាត់បង់បូនអភិបទឹកដីខ្មែរហើយចំណាយរដ្ឋថៃបាលទៅជាប្រើលេសនឹងចាប់ពួកគាត់អញ្ចឹងអ្នកដែលខុកខិតមែនទេជាមួយបរទេសនឹងគឺជាពួករដ្ឋថៃបាលសម្រាប់លោកម៉ាណាតស្នើឲ្យរដ្ឋាភិបាលគ្រួសារហ៊ុនត្រូវតែដោះលែងពលរដ្ឋខ្មែរស្នេហាជាតិទាំងនោះនិងត្រូវលុបចោលគម្រោងរកស៊ីរួមគ្នារវាងកម្ពុជានិងថៃក្នុងតំបន់កោះគុតនោះទើបអាចការពារដែនសមុទ្រខ្មែរមិនឲ្យបាត់បង់បានយ៉ាងណាឆ្លើយតបទៅនឹងរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាករណីចាប់ខ្លួនអ្នកទាំង6អ្នកនោះគឺមានជាប់ពាក់ព័ន្ធទៅនឹងចលនាជ្រុលនិយមប្រឆាំងនឹងរដ្ឋាភិបាលដែលដឹកនាំដោយលោកសំរងស៊ីមន្ត្រីនាំពាក្យរុកនោះបានបន្ថែមទៀតថាអ្នកដែលប្រឆាំងនឹងរដ្ឋាភិបាលស្រុកច្បាប់គឺមានទោសក្បត់ជាតិខ្ញុំយល់ថាការចាប់ខ្លួនរបស់សកម្មជនបកប្រឆាំងអានឹងវាមានហេតុផលរបស់វាបើមិនធ្វើសកម្មភាពប្រឆាំងនឹងរាជរដ្ឋាភិបាលហើយចូលដៃចូលជើងជាមួយក្រុមឧទាមក្រៅច្បាប់ជ្រុលនិយមទេអានឹងគេអត់ចាប់ទេតែយើងដឹងថាពលករកម្ពុជានៅថៃមិនមែនតិចទេមូលហេតុនេះបានគេចាប់តែ2-3នាក់វាមូលហេតុដោយសារថា2-3នាក់នឹងវាធ្វើសកម្មភាពបំរើឲ្យអបាយកលរបស់ក្រុមឧទាមក្រៅច្បាប់នឹងឯងបាទប្រតិកម្មនេះក្រោយពេលដែលប្រធានចលនាជាតិតស៊ូលោកសំរងស៊ីកាលពីថ្ងៃទី21ខែវិច្ឆិកាបានបង្ហោះសារអំពាវនាវឲ្យប្រដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសធ្វើមហាបាតកម្មទាមទារឲ្យរដ្ឋាភិបាលកម្ពុជាដាក់សំណុំរឿងកោះគុតនិងដែនសមុទ្រត្រួតស៊ីគ្នាទំហំជាង 26,000 គីឡូម៉ែត្រក្រឡាទៅតុលាការអន្តរជាតិឲ្យកាត់សេចក្តីលោកសំរងស៊ីសម្អាងថាកម្ពុជាមានសាស្ត្រសីបារាំងមានភ័ស្តុតាងក្នុងប្រវត្តិសាស្ត្រនឹងមានច្បាប់សមុទ្ររបស់អង្គការសហប្រជាជាតិជាពិសេសសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ដូច្នេះកោះគុតជាកម្មសិទ្ធិរបស់កម្ពុជាមួយវិញទៀតលោកថាបើចោទចារទ្វេភាគីរដ្ឋាភិបាលគ្រួសារហ៊ុននិងប្រគល់កោះគុតទាំងមូលនិងដែនសមុទ្រទំហំជាង 26,000 គីឡូម៉ែត្រការ៉េឲ្យទៅថៃទ្រុត្រាជាធនធាននៃការរកស៊ីប្រមូលលុយច្រកក្នុងហោប៉ៅគ្រួសារហ៊ុនសម្រាប់ចិញ្ចឹមអំណាចតែប៉ុណ្ណោះជុំវិញបញ្ហានេះលោកសំរងស៊ីបានបំផុសថាយើងជាពលរដ្ឋខ្មែរត្រូវនាំគ្នាប្រឆាំងការចោទចារទ្វេភាគីហើយត្រូវប្រមូលផ្ដុំគ្នាធ្វើបាតកម្មជំរុញឲ្យរដ្ឋាភិបាលក្រុងភ្នំពេញប្តឹងទៅតុលាការអន្តរជាតិលោកបញ្ជាក់ថាយើងមិនធ្វើសកម្មភាពប្រឆាំងនឹងភាគីថៃណាមួយឡើយរឿងផ្ទៃក្នុងថៃជានយោបាយរបស់ថៃប៉ុន្តែយើងជាប្រជាប្រដ្ឋខ្មែរជាម្ចាស់ទឹកដីខ្មែរត្រូវតែទាមទារឲ្យរដ្ឋាភិបាលភ្នំពេញប្តឹងសំណុំរឿងកោះគុតទៅតុលាការអន្តរជាតិយ៉ាងណាសម្រាប់លោកម៉ាណាតដែលមានបទពិសោធន៍ខាងកិច្ចការងារព្រំដែនបានបញ្ជាក់ថាកោះគុតស្ថិតនៅក្នុងខេត្តកោះកុងមានផ្ទៃក្រឡាប្រមាណ105គីឡូម៉ែត្រការ៉េមានបណ្ដោយប្រវែង25គីឡូម៉ែត្រនិងទទឹង9គីឡូម៉ែត្រលោកសង្កត់ធ្ងន់ទៀតថាបញ្ហាបូរណភាពទឹកដីគឺជាអាយុជីវិតជាតិដែលអ្នកនយោបាយត្រូវតែបង្ហាញតម្លាភាពរាល់ការកំណត់ខ្សែបន្ទាត់ព្រំដែនត្រូវមានការឯករាជ្យភាពជាតិ
បើពុំនោះទេវានឹងបន្សល់ទុកនៅចំនួនពុជសាសតចំនួនដែលជាហេតុបង្កវិនាសកម្មដល់ប្រទេសជាតិយ៉ាងណាបើតាមមាត្រា55ចែងថាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងឯករាជ្យអធិបតេយ្យបូរណភាពទឹកដីនិងអភិជាក្រិតភាពនិងឯករាជ្យភាពជារបស់កម្ពុជាត្រូវលុបចោលរាជរដ្ឋាភិបាលកម្ពុជាប្រាជ្ញារសារការពីឯករាជ្យអធិបតេយ្យបូរណភាពទឹកដីអនុវត្តនយោបាយបង្រួបបង្រួមជាតិដើម្បីការពីឯករាជ្យភាពជាតិដែលឡាយបើតាមក្រមព្រំប្រទល់មាត្រា440ចែងថាអង្គើប្រគល់ឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅដែនដីជាតិទាំងស្រុងឬមួយផ្នែកគឺជាអង្គើក្បត់ជាតិត្រូវផ្ដំទាទោសដាក់ពន្ធនាគារអស់មួយជីវិតខ្ញុំបាទប៉ុលសម្បត្តិ VOD លោកនាងជាទីមេត្រីពលរដ្ឋ6រូបត្រូវបានតុលាការចោទយ៉ាងតក់ក្រហល់ដាក់ស្ថិតក្រោមការត្រួតពិនិត្យពីអង្គើក្បត់ជាតិក្រោយចាប់បញ្ជូនពីប្រទេសថៃគណៈពួកគេជំរុញឲ្យមេដឹកនាំគ្រួសារហ៊ុនការពារបូរណភាពទឹកដីការពារកកុដកុំឲ្យថៃច្បាមយកដាច់មុខកាលពីថ្ងៃទី24វិច្ឆិកានេះជនភៀសខ្លួនខ្មែរ6រូបដែលភៀសច្រើនជាស្ត្រីត្រូវបានកម្លាំងសមត្ថកិច្ចថៃចាប់បញ្ជូនមកកម្ពុជាវិញតាមការស្នើសុំរបស់មេដឹកនាំកម្ពុជាក្រោយពួកគេនិយាយលើបណ្ដាញសង្គមជំរុញឲ្យមេដឹកនាំខ្មែរការពារកោះកុតអគ្គនាយកពន្ធនាគារកម្ពុជាលោកខៀងសុកណាឌីនប្រាប់ VOD នៅថ្ងៃទី26ខែវិច្ឆិកានេះថាអ្នកទាំង6អ្នកនោះត្រូវបានចោទក្រមបង្កប់ឲ្យឃុំខ្លួនក្នុងពន្ធនាគារចោតពីបទក្បត់ជាតិបើតាមដីកាបង្កប់ឲ្យឃុំខ្លួនគឺជនទាំង6អ្នកនេះស្ថិតឲ្យនៅក្រោមការត្រួតពិនិត្យពីបទអំពើក្បត់ជាតិកាលពីថ្ងៃអាទិត្យអាជ្ញាធរថៃបានចាប់បញ្ជូនជនភៀសខ្លួនខ្មែរចំនួន6អ្នកមកកម្ពុជាវិញតបតាមការស្នើសុំពីមន្ត្រីរដ្ឋាភិបាលកម្ពុជាបន្ទាប់ពីពួកគេបានអត្ថាធិប្បាយពីបញ្ហាកកុដលើបណ្ដាញសង្គមអ្នកស្រីបឹងសុភឿនដែលកំពុងរស់នៅប្រទេសថៃបាននិយាយថាអាជ្ញាធរថៃបានបញ្ជូនជនភៀសខ្លួនខ្មែរចំនួន6នាក់ក្នុងចំណោម10នាក់ដែលត្រូវបានចាប់ខ្លួនប្រភពនោះបានបញ្ជាក់ថាការចាប់ខ្លួនជនភៀសខ្លួនទាំងនេះបន្ទាប់ពីពួកគេបានបញ្ចេញមតិតាមបណ្ដាញសង្គមមួយរយៈពេលចុងក្រោយនេះដោយទាមទារឲ្យរដ្ឋាភិបាលកម្ពុជាប្រើប្រាស់ច្បាប់ជាគោលក្នុងការដោះស្រាយបញ្ហាកោះកុតបើតាមប្រភពនោះកាលពីថ្ងៃអាទិត្យសមត្ថកិច្ចថៃបានចូលទៅចាប់ខ្លួនជនភៀសខ្លួនខ្មែរ10នាក់ដល់ផ្ទះស្ថិតក្នុងស្រុកឡាំលូកាខេត្តបាធំធានីខណៈអ្នកស្រីបានទទួលដំណឹងថាការចាប់ខ្លួននេះតបតាមការស្នើសុំពីមន្ត្រីរដ្ឋាភិបាលកម្ពុជាបើតាមប្រភពដដែលត្រូវបញ្ជូនមកកម្ពុជាមាន2នាក់ជាខ្មែរកម្ពុជាក្រោមរួមមានអ្នកស្រីសឿនគុន្ធាអ្នកស្រីហុងអានលោកប៉ែនច័ន្ទសង្គ្រាមអ្នកស្រីយិនច័ន្ទធូនិងលោកមានច័ន្ទថនជាដើមបន្ថែមពីនេះលោកអ៊ំសំអាតនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការលីកាដូជំរុញឲ្យរដ្ឋាភិបាលថៃត្រូវការពារសុវត្ថិភាពដល់ជនភៀសខ្លួនប្រសិនបើពួកគេត្រូវបានទទួលស្គាល់ពីអង្គការសហប្រជាជាតិយ៉ាងណាលោកចាត់ទុកវិធាននេះថាប្រទេសថៃលែងជាទីតាំងសុវត្ថិភាពសម្រាប់សកម្មជនសង្គមនោះទេលោកអ្នកនាងជាទីមេត្រីក្រុមជួនរងគ្រោះចាញ់បោកអតីតអង្គាលេងចន្ទាបន្តបង្ហាញផតតាងជាច្រើនបង្ហាញពីការជាប់ពាក់ព័ន្ធរបស់លោកសៀនបូរ៉ាត់មន្ត្រីស្និទ្ធរបស់លោកហ៊ុនម៉ាណែតក្នុងបទអក្រាតឆបោកលុយរាប់លានដុល្លារដោយទាមទារឲ្យមន្ត្រីរូបនេះទទួលខុសត្រូវសងលុយពួកគេវិញលោកសានសច្ចៈរីកាក្រុមជួនរងគ្រោះបន្តលាតត្រដាងផតតាងជាច្រើនទៀតបង្ហាញពីល្បិចបោកប្រាស់របស់លោកសៀនបូរ៉ាត់មន្ត្រីស្និទ្ធនិងលោកហ៊ុនម៉ាណែតដែលបានរួមគំនិតជាមួយអតីតអង្គការលេងចណានិយាយអូសទាញបោកប្រាស់ពលរដ្ឋឲ្យដាក់លុយវិនិយោគក្នុងក្រុមហ៊ុនព្រីលៀនស៊ីធីការទម្លាយភ័ស្តុតាងជាថ្មីទៀតនេះក្រោយយុតិធម៌របស់ពួកគេត្រូវជាប់គាំងជិតមួយឆ្នាំទៅនេះធ្វើឲ្យអ្នកចាញ់បោកប្រឈមទៅនឹងវិបត្តិបំណុលធ្ងន់ធ្ងរជនរងគ្រោះម្នាក់បានប្រាប់ VOD នៅថ្ងៃទី26ខែវិច្ឆិកានេះក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាអនុប្រធានអង្គភាពប្រឆាំងអំពើពុករលួយគឺលោកសៀនបូរ៉ាត់
គឺជាបុគ្គលម្នាក់ដែលធ្វើឲ្យពលរដ្ឋជឿជាក់លើក្រុមហ៊ុនរបស់អតីតរុកញ៉ាលេងចាណាដែលធ្វើឲ្យពលរដ្ឋហ៊ានខ្ចីលុយធនាគាររាប់ម៉ឺនដុល្លារទៅដាក់វិនិយោគក្នុងក្រុមហ៊ុនឆោបោកនេះក្រោមរូបភាពផ្ដល់ការប្រាក់ 4% ក្នុងមួយខែនៃប្រាក់ដើមលោកទំលាយថាលោកសៀនបូរ៉ាត់នៅពេលដែលបានបង្ហាញមុខក្នុងក្រុមហ៊ុន Prilian City និយាយពីផែនការឬសកម្មភាពអូសទាញមនុស្សម្ដងម្ដងមន្ត្រីរូបនេះតែងតែហាមមិនឲ្យអ្នកចូលរួមថតពីសកម្មភាពឬសំឡេងរបស់ខ្លួននោះឡើយមិនសល់ឲ្យយើងថតសំឡេងគាត់អញ្ចឹងណាបងហើយទៅមើលប្រជុំមួយគាត់ម្ដងគាត់តែនិយាយថាបើបានយកទូរស័ព្ទថតកម្មវិធីគ្រប់បែបយ៉ាងទាំងគេយើងយកចិត្តទុកដាក់ស្ដាប់ស្ដាប់ងំយើងនិយាយអញ្ចឹងទៅដូចវិញអញ្ចឹងយើងអត់ស្គាល់សំឡេងមួយគាត់ច្រើនទេបើតាមការនិយាយសំឡេងមួយគាត់បើគាត់និយាយគឺសំឡេងមួយគាត់ច្រើនណាបើតែគាត់ថាយើងអត់បានថតសំឡេងគាត់អញ្ចឹងទេគេសំឡេងដល់បាយធ្លីអញ្ចឹងសំឡេងតិចទេបើតែសំឡេងដែលមិនបាយធ្លីវាច្រើនដូចមិនដែលអាចអង្គសិវរ៉ៃគាត់និយាយថាលុយហ្នឹងក្រុមហ៊ុនហ្នឹងយ៉ាងម៉េចក៏ដោយគោមិនឲ្យបាត់លុយយើងមកកាក់ម្សិលដែរសំបីអាយដាំសេវើរ៉ៃគាត់និយាយចឹងណាធ្វើប្រជុំម្ដងគាត់តែនិយាយថាមិនឲ្យយើងថតចឹងណាបងប្រភពដដែលឲ្យដឹងដែរថាលោកគឺជាជនរងគ្រោះម្នាក់ដែលបានចាញ់បោកក្រុមហ៊ុនរបស់អដិរុកញ៉ាលេងចណាជាង 30,000 ដុល្លារដែលលុយមួយចំណែកគឺបានមកពីកម្ចីធនាគារហើយបច្ចុប្បន្នលោកកំពុងប្រឈមវិបត្តិបំណុលវ័នកដោយត្រូវបង់សងទៅធនាគារជិត500ដុល្លារក្នុងមួយខែតាមរយៈភ័ស្តុតាងជាសម្លេងនិងវីដេអូផងនោះដែលជនរងគ្រោះបន្តផ្ញើឲ្យ VOD បានទំលាយថាលោកសៀនបូរ៉ាត់បានប្រើយុទ្ធសាស្ត្របញ្ចុះបញ្ចូលមនុស្សឲ្យដាក់លុយវិនិយោគចូលរួមរកស៊ីជាមួយក្រុមហ៊ុនលេងចណាឥឡូវភ្ញាក់ពីដែរឥឡូវភ្ញាក់ចា៎ឥឡូវមានសង្ឃឹមមែនអត់មានយើងកំភៃកំភៃទៅនឹងអ្វីដែលយើងជាក់គេយើងភ័យនៅពេលណាដែលខ្លួនយើងមិនចេះក្រោកអានឹងបានយើងភ័យយើងត្រូវប្រឹងប្រែងខ្លួនឯងត្រូវយកលុយនេះឲ្យបានហាក់30លាននេះសម្រាប់អូនបងក្នុងការបង្កើតចំណេញអញ្ចឹងគេបែងចែករួចស្រេចក្រុមហ៊ុន Prilian City គឺជាក្រុមហ៊ុនបោកប្រាស់មួយដែលបានបង្កើតផែនការឆោបបោកលុយពលរដ្ឋតាមរយៈការអូសទាញមនុស្សតគ្នាក្រោមរូបភាពប្រមូលលុយវិនិយោគដោយសន្យាឲ្យការប្រាក់ 4% ក្នុងមួយខែនៃប្រាក់ដើមក្រុមហ៊ុននេះក៏បានបង្កើតទីផ្សារលក់ផលិតផលថែមទៀតផងហើយលោកសៀនបូរ៉ាត់ដែលជាមន្ត្រីស្និទ្ធនឹងលោកហ៊ុនម៉ាណែតក៏បាននិយាយបែបអូសទាញថាអ្នករកស៊ីក្នុងក្រុមហ៊ុននេះនឹងមានឱកាសប្រមូលលុយបានច្រើនតាមការប្រឹងប្រែងរបស់បុគ្គលម្នាក់ម្នាក់ហើយខ្ញុំជឿថាប្រហែលជាក្រោយអំពីសិក្សាលក់ទំនិញនៅទីផ្សារ Prilian នេះទៅប្រហែលជាលែងចង់ទៅប្រទេសកូរ៉េប្រហែលជាលែងចង់ទៅខ្ញុំជឿជាក់ដូច្នេះឯងដោយសារការរត់លុយទៅទីនេះវាមានលក្ខណៈងាយស្រួលតាមរយៈការបង្កើតបណ្ដាញលក់ឲ្យគេលក់ផលិតផលហើយក្នុងមួយថ្ងៃគឺលុយលោតចូលក្នុងទូរស័ព្ទយើងនៅពេលណាដែលយើងប្រឹងប្រែងកាន់តែខ្លាំងលុយរត់ចូលកាន់តែខ្លាំងដោយឡែកនៅតាមបណ្ដាញសង្គម Facebook វិញក្រុមជនរងគ្រោះក៏បានបន្តផ្សព្វផ្សាយពីសកម្មភាពរបស់អតីតរុកញ៉ាលេងចណាតែងតែនិយាយភ្ជាប់ឈ្មោះផែនការរកស៊ីរបស់ខ្លួនថាមានលោកសៀនបរ៉ាត់ជាខ្នងបង្អែកជាហោហាយផងដែរអ្នកណាកំងទំនិញគឺបងបរ៉ាត់បានអូតូម៉ាទិកក្នុងនោះមានបន្ទុកចាប់គូមានអីច្រើនទៀតអាត្រង់ណាបងអញ្ចឹងសកលវិទ្យាល័យណាក៏ដោយឲ្យតែបងបរ៉ាត់គាត់ពូគាត់ហៀបឲ្យមកយូររវាងខ្ញុំអានោះបកកើតអតិថិជនអាហ្នឹងណាបងចាខ្ញុំជួបមួយបងឯងគឺបកកើតម្ចាស់អាជីវកម្មតែដល់ពេលបងបរ៉ាត់គាត់ជាមួយនឹងសកលវិទ្យាល័យផ្សេងផ្សេងអានោះគឺយើងបកកើតអតិថិជន
ថ្ងៃទី31ខែធ្នូឆ្នាំ2022នេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដ៏ឧត្តុង្គឧត្តមនិងថ្លៃថ្លាសម្រាប់ក្រុមហ៊ុន Reliance Fiber ដែលទទួលបានដំណើរការយកចិត្តទុកដាក់យ៉ាងជ្រាលជ្រៅបំផុតពីសំណាក់ឯកឧត្តមបណ្ឌិតប្រធានហ៊ុនម៉ាណែតបានចាត់តាំងឯកឧត្តមបណ្ឌិតស៊ីនបូរ៉ាជាតំណាងដ៏គង់គួរមកចូលរួមជាអធិបតីសម្ភោផលិតផល Skin Care ជាផ្លូវការនៃក្រុមហ៊ុន Reliance Fiber ជាមួយគ្នានេះគណនី Facebook ឈ្មោះ Easupol បានបញ្ចេញមតិភ្ជាប់ជាមួយវីដេអូនោះថានេះសុទ្ធតែជាវិធីសាស្ត្របោកប្រាស់បោកលុយពលរដ្ឋនិងបុគ្គលិកដែលធ្វើការនៅក្នុងក្រុមហ៊ុន Brilliant City របស់អតីតរុកញ៉ាលេងចាណាលោកថាមួយម៉ាត់ក៏បងបូរ៉ាត់ពីរម៉ាត់ក៏បងបូរ៉ាត់រហូតឥឡូវបាត់មុខបងបូរ៉ាត់ដល់ណាហើយអត់ឃើញចេញមុខមកដោះស្រាយជូនជនរងគ្រោះជិត1ឆ្នាំហើយស្ងាត់ឈឹងលោកសៀនបូរ៉ាត់គឺជាមន្ត្រីម្នាក់ដែលមានតួនាទីច្រើនក្នុងជួររដ្ឋាភិបាលរួមមានជាអនុប្រធានអង្គភាពប្រឆាំងអំពើពុករលួយនិងជារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡារីឯក្នុងជួរគណៈបកកណ្ដាលអំណាចវិញលោកគឺជាអនុប្រធានយុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលដែលមានលោកហ៊ុនម៉ាណែតជាប្រធានផងដែរនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតនៅថ្ងៃទី15ខែឧសភាឆ្នាំ2024បានប្រគល់ភារកិច្ចឲ្យលោកគីតិចប្រធានក្រុមមេធាវីរបស់រដ្ឋាភិបាលធ្វើជាតំណាងពលរដ្ឋរងគ្រោះពាក់ព័ន្ធសំណុំរឿងឆោបបោកក្នុងក្រុមហ៊ុនអដេរុកញ៉ាលេងចាណានេះលោកគីតិចមេធាវីរដ្ឋាភិបាលកាលពីខែតុលាឆ្នាំ2024បានឲ្យដឹងថាជំនួបសរុបចំនួន14លើកជាមួយជនរងគ្រោះក្នុងរឿងក្តីឆោបបោកក្នុងទំហំទឹកប្រាក់រាប់រយលានដុល្លារនេះប្រជាប្រដ្ឋដែលជាជនរងគ្រោះបានប្រគល់សិទ្ធិឲ្យលោកការពារក្តីចំនួន75,000នាក់ហើយលោកថានឹងបន្តប្រមូលភស្តុតាងពីអ្នកចាញ់បោកនៅក្រៅប្រទេសបន្តទៀតយ៉ាងណាក្តីជនរងគ្រោះម្នាក់លោកនួនសាមិត្តបានប្រាប់វីឌីថាលោកចាញ់បោកក្រុមហ៊ុនអដេរុកញ៉ាលេងចាណាចំនួន20,000ដុល្លារតែបើគិតទាំងគ្រួសារគឺលោកចាញ់បោកក្នុងទំហំទឹកប្រាក់សរុបប្រមាណ100,000ដុល្លារបើតាមលោកសាមិត្តទោះបីជាសមត្ថកិច្ចចាប់ខ្លួនអដេរុកញ៉ាលេងចាណាជិត1ឆ្នាំទៅហើយក្តីក៏ប៉ុន្តែគ្មានដំណោះស្រាយរឹបអូសទ្រព្យសម្បត្តិមកសងរូបលោកវិញទេធ្វើឲ្យបច្ចុប្បន្នលោកកំពុងប្រឈមវិបត្តិបំណុលវ៉ាន់កខ្ញុំមិននឹងដាក់មានប្អូនថ្លៃខ្ញុំគេទៅប្អូនពីមុនកាលបោះឆ្នោតនោះមិនឯដល់មិនណែទៅប្អូននោះនិយាយដល់ចឹងប្អូនគាត់ទៅលេងនងដែរប្អូនអ្នកដាក់អ្នកផ្សេងចិត្តនេះដល់ទាំងនឹងអត់អីទេក្រុមហ៊ុនគេធំទេហ្នឹងខ្ញុំទៅមកវិក្រេបាន5-6ខែគាត់ទី2ហ្នឹងដល់ពេលហើយខ្ញុំតែគេថាល្អខ្ញុំដាក់មក10,000មុនដល់ក្រោយមកនេះខ្ញុំអត់មានលុយផ្ទាល់ទៅវិញអា10,000នោះលុយផ្ទាល់ដល់ក្រោយមកវាខំឲ្យខ្ញុំដាក់លុយយកលុយគេ10,000មកកាមួយខែ300ដុល្លារចិត្តងក់ទៅរួចហើយដល់ថ្ងៃហ្នឹងអ្នកចាញ់បោកដែលសូមមិនបញ្ចេញឈ្មោះម្នាក់ទៀតបានប្រាប់ថាលោកបានប្រគល់សិទ្ធិឲ្យមេធាវីរដ្ឋាភិបាលដោះស្រាយដែរតែលោកស្នើឲ្យពន្យារករណីនេះដើម្បីបានសំណងមកវិញដោះស្រាយវិបត្តិជីវភាពកាក់ខែខ្ញុំវាចូលមកលៀនឯហ្នឹងហើយប្រពន្ធថាមកទៅម៉េចបានមកលៀនជាងចុះអញ្ចឹងតើលោកនឹងបងជំនាញគេមួយខែយើងទុកចាយដល់មួយខែទៅប៉ុណ្ណឹងរដ្ឋចេះថាបានតែមករស់ព្រោះថាឲ្យសល់មួយខែមកទៅលោកមិនសល់ទេបងបងជំនាញគេចុត500ឲ្យយើងទុកស៊ីចាយដល់ខែដល់មួយខែអញ្ចឹងណាបងខ្ញុំចង់ឲ្យថាដឹកនាំមេធាវីជួយពលឿនការងារឲ្យលឿនកាន់តែលឿនកាន់តែល្អព្រោះអ្នកខ្លះលើថាលោកដីបងជំនាញគេដល់ថារត់ចោលស្រុកទៅនេះទៅនោះបានមានអ្នកខ្លះអាចឈានដល់ចុងកោសម្រាប់ខ្លួននេះតុលាការខេត្តសៀមរាបកាលពីខែមីនាឆ្នាំ2024បានសម្រេចចោតប្រកាសអ្នកស្រីលេងចាណាពីបទឆោបោកនិងបទសម្អាតប្រាក់ដែលមានជនរងគ្រោះចាញ់បោកប្រមាណ7,000គ្រួសារគិតជាទឹកប្រាក់ជាង300លានដុល្លារសហរដ្ឋអាមេរិកជុំវិញរឿងនេះប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ែនណាតក៏សម្គាល់ថាក្នុងរឿងក្តីឆោបោករបស់អតីតរដ្ឋាភិបាលលេងចាណាដែលបន្តអូសបន្លាយពីបែបនេះព្រោះតែជាប់ពាក់ព័ន្ធទៅនឹងលោកសៀនបូរ៉ាត់ដែលជាមនុស្សមានអំណាចម្នាក់ក្នុងជួរគណៈបកកណ្ដាលអំណាចដែលធ្វើឲ្យប្រព័ន្ធច្បាប់មិនអាចធ្វើអ្វីដល់មន្ត្រីរូបនេះកើត
ទោះបីសៀនបរັດពាក់ព័ន្ធឬមិនពាក់ព័ន្ធហ៊ុនម៉ាណែតពាក់ព័ន្ធឬមិនពាក់ព័ន្ធក៏ត្រូវតែស៊ើបអង្កេតដោយយុត្តិធម៌សងយុត្តិធម៌នឹងជូនប្រជាពលរដ្ឋរងគ្រោះប៉ុន្តែមកដល់បច្ចុប្បន្នហ្នឹងចូលមួយឆ្នាំមកដល់នេះហ្នឹងគឺអត់មានការស៊ើបអង្កេតអីទាំងអស់ហើយលាក់លៀមបាត់ឈឹងទៅប្រជាពលរដ្ឋហ្នឹងនៅតែរអ៊ូរទាំរងគ្រោះពីអំពើអយុត្តិធម៌ហើយទោះបីប្រជាពលរដ្ឋទម្លាយវីដេអូខ្លីៗនៅលើបណ្ដាញសង្គមអីហ្នឹងក៏ដោយក៏ពួកមន្ត្រីអស់ហ្នឹងយកលេសដោះសារយករួចខ្លួនថាខ្លួនអត់ពាក់ព័ន្ធតែមិនពាក់ព័ន្ធយ៉ាងម៉េចបើយើងឃើញមានទាំងរូបថតមានទាំងសំឡេងមានទាំងអីហូរហែជាច្រើនមកហើយអញ្ចឹងបានន័យថាការបង្កើតឲ្យមានក្រុមហ៊ុនឆោបោកនេះគឺវាពាក់ព័ន្ធនឹងលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនឹងហើយដែលបង្កើតឲ្យពួកនឹងរលួយរកាក់នឹងដើម្បីបំពន់អំណាចរបស់ពួកខ្លួននឹងយ៉ាងណាក្តីលោកម៉ែណាតក៏សម្គាល់ថាក្នុងពេលបច្ចុប្បន្ននេះដោយសារតែអំពើឆោបោកនិងសម្ពាធបំណុលផងនោះមានពលរដ្ឋខ្លះបានជ្រើសរើសយកផ្លូវធ្វើអត្តឃាតដែលលោកថាគឺជាការកិតខុសទាំងស្រុងក្នុងន័យនេះលោកថាបើសិនជាជនរងគ្រោះនៅរក្សាជីវិតដើម្បីងើបតវ៉ាប្រឆាំងនឹងអំពើអយុត្តិធម៌វាពិតជាមានតម្លៃជាងការស្លាប់ដោយធ្វើអត្តឃាតដោយខ្លួនឯងសម្រាប់អ្នកខ្លាំមើលសង្គមរូបនេះឲ្យជាយល់ថាក្នុងស្ថានភាពដែលច្បាប់កម្ពុជានៅទន់ខ្សោយស្ថិតក្រោមខ្សែញាក់របស់អ្នកមានលុយនិងមានអំណាចបែបនេះទាល់តែពលរដ្ឋខ្លួនឯងងើបតវ៉ារកយុត្តិធម៌បើបន្តនៅសង្ងំស្ងៀមហើយជ្រើសរើសយកផ្លូវស្លាប់នោះពលរដ្ឋខ្មែរនឹងក្លាយជាជនរងគ្រោះតចំនួនក្រោមការជិះជាន់ពីអ្នកមានអំណាចខ្ញុំសែនសច្ចៈ VOD លោកអ្នកនាងជាទីមេត្រីសកម្មជនប្រៃឈើ6រូបត្រូវបានដោះលែងវិញក្រោយសមត្ថកិច្ចឃាត់ខ្លួនពួកគេអស់រយៈពេល24ម៉ោងពាក់ព័ន្ធនឹងការឆ្មក់ចូលឃ្លាំមើលបទល្មើសប្រៃឈើក្នុងឧទ្យានជាតិមួយកន្លែងក្នុងស្រុកសេសានខេត្តស្ទឹងត្រែងនេះបើតាមការអះអាងរបស់អង្គការ Ligado បាននិយាយលើ Facebook របស់ខ្លួននៅថ្ងៃទី25ខែវិច្ឆិកានេះថាកងរាជអាវុធហត្ថនៃទីបញ្ជាការដ្ឋានខេត្តស្ទឹងត្រែងបានដោះលែងសកម្មជនប្រៃឈើនិងបរិស្ថានទាំងនោះនៅថ្ងៃទី25ខែវិច្ឆិកានេះក្រោយពីបានចាប់ខ្លួនជាង24ម៉ោងបើតាម Ligado ការចាប់ខ្លួនសកម្មជនប្រៃឈើនិងបរិស្ថានទាំងនោះខណៈពួកគេកំពុងធ្វើការចងក្រងសកម្មភាពកាប់បំផ្លាញប្រៃឈើខុសច្បាប់ក្នុងឧទ្យានជាតិវើនសៃសៀមប៉ាងលោកអ៊ុចលេងអ្នកការពារប្រៃឈើដែលទទួលពានរង្វាន់និងសកម្មជនប្រៃឈើនិងបរិស្ថាន5រូបផ្សេងទៀតដែលរួមមានលោកហេងស្រស់លោកតាតឧត្តមលោកអូតឡាទីនលោកប្រម៉ៅនិងលោកម៉ែនម៉ាត់ត្រូវបានដោះលែងចេញពីទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងនៅវេលាម៉ោង4រសៀលថ្ងៃច័ន្ទការដោះលែងនេះបន្ទាប់ពីពួកគេត្រូវបានឃុំខ្លួនកាលពីព្រឹកថ្ងៃសៅរ៍ទី23ខែវិច្ឆិកាអំឡុងពេលដែលពួកគេកំពុងធ្វើការឃ្លាំមើលលើករណីកាប់ព្រៃឈើដោយខុសច្បាប់នាយកចាត់ការទូទៅនៃអង្គការ Ligado លោកអំសំអាតឲ្យដឹងបន្ថែមនៅថ្ងៃទី26វិច្ឆិកានេះថាមូលហេតុនៃការដោះលែងក្រុមអង្គការរបស់លោកមិនទទួលបានព័ត៌មានជាក់លាក់ពីភាគីពាក់ព័ន្ធនៅឡើយទេសកម្មជនប្រៃឈើធនធានធម្មជាតិបរិស្ថាន6នាក់ដែលត្រូវបានដោះលែងកាលពីរសៀលថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2024ហ្នឹងគឺក្នុងហ្នឹងមានលក្ខខណ្ឌមួយចំនួនសម្រាប់ពួកគាត់ណាប៉ុន្តែដោយសារពួកគាត់ចេញមកមិនទាន់បានមាននិយាយអ្វីច្រើនជាមួយអង្គការសង្គមស៊ីវិលឬក៏ក្រុមគ្រួសាររបស់ពួកគាត់ទេអញ្ចឹងយើងអត់ដឹងថាតើមានលក្ខខណ្ឌអ្វីខ្លះសម្រាប់ពួកគាត់ឬក៏មានកិច្ចសន្យាអ្វីខ្លះសម្រាប់ពួកគាត់ទេបាទអញ្ចឹងយើងមើលទៅមានលក្ខខណ្ឌមិនអត់ទេបាទហើយសំណុំរឿងរបស់ពួកគាត់ហ្នឹងក៏មិនទាន់ច្បាស់ថាតើត្រូវមិនបញ្ចប់ត្រឹមហ្នឹងឬក៏ត្រូវបញ្ជូនទៅតុលាការក៏មិនទាន់បានដឹងដែរប៉ុន្តែយើងជាខាងសង្គមស៊ីវិលយើងយល់ឃើញថា
អសកម្មភាពកម្មជនការពារបរិស្ថានព្រៃឈើធនធានធម្មជាតិទាំង6រូបហ្នឹងអានេះថាมันមានជាបទល្មើសឬក៏มันមានអ្វីខុសច្បាប់ទេព្រោះកិច្ចការពារព្រៃឈើធនធានធម្មជាតិបរិស្ថានជាទូនាទីគ្រប់ភាគីពាក់ព័ន្ធមិនមែនតែអាជ្ញាធរឬក៏រដ្ឋាភិបាលទេជាពិសេសត្រូវតែមានការចូលរួមពីប្រជាពលរដ្ឋសហគមន៍ក៏ដូចជាសកម្មជនដែលការពារប្រៃឈើធនធានធម្មជាតិនិងបរិស្ថានអញ្ចឹងសកម្មភាពរបស់ពួកគាត់ហ្នឹងវាគួរតែត្រូវបានលើកទឹកចិត្តមិនគួរត្រូវបានចាប់ចោតប្រកាន់ឬក៏បញ្ជូនសំណុំរឿងទៅតុលាការទេអញ្ចឹងរឿងនេះបើសិនជាមានការបញ្ជូនសំណុំរឿងទៅតុលាការគួរតែទម្លាក់បទចោតប្រកាន់ទៅលើពួកគាត់ណាបាទពីព្រោះការចាប់ខ្លួនការឃុំខ្លួនការឃាត់ខ្លួននេះក៏វាជាទង្វើមួយដែលធ្វើឲ្យមានការបំផិតបំភ័យការគំរាមកំហែងសម្រាប់សកម្មជនការពារប្រៃឈើធនធានធម្មជាតិបរិស្ថានហើយនឹងធ្វើឲ្យសកម្មជនដទៃទៀតហ្នឹងគាត់បារម្ភមិនហ៊ានចូលរួមក្នុងកិច្ចការពារប្រៃឈើធនធានធម្មជាតិបរិស្ថានបាទលោកអ៊ូចលេងលោកហេងស្រក់លោកតាតឧត្តមលោកអ៊ូតឡាទីនលោកមេនម៉ាត់និងសកម្មជនមួយរូបផ្សេងទៀតត្រូវបានចាប់ខ្លួនដោយកងកម្លាំងចម្រុះកាលពីព្រឹកថ្ងៃសៅរ៍នៅក្នុងស្រុកសេសានខេត្តស្ទឹងត្រែងលោកលេងគឺជាអ្នកការពារប្រៃឈើដ៏លេចធ្លោមួយរូបនិងបានឈ្នះពានរង្វាន់ឆ្នាំផ្នែកការពារបរិស្ថាន The Goldman Environmental Prize ក្នុងឆ្នាំ2016លោកស្រក់និងលោកឧត្តមគឺជាសកម្មជនបរិស្ថានហើយរីឯលោកឡាទីនជាបុគ្គលិកបម្រើការងារក្នុងអង្គការសង្គមស៊ីវិលមួយឈ្មោះសមាគមបណ្ដាញយុវជនកម្ពុជាលោកលេងនិងលោកស្រកធ្លាប់ត្រូវបានចាប់ខ្លួនក្នុងឆ្នាំ2021និងឆ្នាំ2020ក្នុងខេត្តក្រចេះក្នុងករណីឃ្លាំមើលការចូលកាប់ព្រៃដោយខុសច្បាប់ក្នុងដែនជម្រកសត្វព្រៃព្រៃឡង់សកម្មជននិងអ្នកសារព័ត៌មានទាំងនោះបានចងក្រងពីសកម្មភាពបំផ្លាញព្រៃឈើក្នុងឧទ្យានជាតិវ៉ាន់សៃសៀមប៉ាងសម្រាប់លីកាដូឧទ្យានជាតិនេះហើយជាកន្លែងដែលសកម្មជនទាំង6រូបនោះបានខាត់ខ្លួននិងកន្លែងដែលរាជរដ្ឋាភិបាលបានផ្ដល់ដីសម្បទានសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុន TSMW ក្នុងឆ្នាំ2022និងបានផ្ដល់អាជ្ញាប័ណ្ណជីករ៉ែទៅក្រុមហ៊ុនឈ្មោះ Greenwood Development ដីសម្បទានសេដ្ឋកិច្ចដែលត្រូវបានផ្ដល់ឲ្យក្រុមហ៊ុននេះបានរំលោភដល់សេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលកាលពីឆ្នាំ2012ស្ដីពីការផ្អាកប្រដីសម្បទានសេដ្ឋកិច្ចថ្មីដោយសារតែការជាប់ទាក់ទងនឹងការបណ្ដេញចេញដល់ច្រើនសន្ធឹកសន្ធាប់ការបំផ្លិចបំផ្លាញព្រៃការបាត់បង់ធនធានធម្មជាតិផ្សេងៗទៀតជាច្រើនផងដែរលោកអ្នកនាងជាទីមេត្រីចំនួនដីព្រៃសហគមន៍នៅឧត្តមស្រែពួរហៅព្រៃមេតាធម្មជាតិស្ថិតក្នុងស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺបានកក្រើកឡើងវិញនាប៉ុន្មានថ្ងៃទៅនេះក្រោយពីក្រុមទាហានកងរថក្រោង៉ូ70បានបញ្ជូនគ្រឿងចក្រមកឈូសឆាយថ្មីទៀតលើដីសហគមន៍នេះបញ្ហាជំរុញឲ្យមានការស្ដីបន្ទោសទៅលើរដ្ឋាភិបាលលើកង្វះឆន្ទៈទទួលខុសត្រូវបណ្ដោយឲ្យសហគមន៍រងការគំរាមកំហែងជិត4ឆ្នាំលោកសានសច្ចៈរាយការណ៍ប្រជាសហគមន៍ម្ដំស្រែពោះខេត្តកំពង់ស្ពឺដងហើយហៅរោគរដ្ឋាភិបាលជួយទប់ស្កាត់ការរំលោភបំពានដីព្រៃសហគមន៍ដោយសំអាងថាទាហានកងរថក្រោះង៉ូ70បានបញ្ជូនគ្រឿងចាក់មកឈូសឆាយរំលោភយកដីសហគមន៍ជាថ្មីទៀតបង្កការគំរាមកំហែងដល់ជីវភាពរបស់ពួកគេរាប់រយគ្រួសារបើតាមពលរដ្ឋកាលពីថ្ងៃទី25ខែវិច្ឆិកាទាហានង៉ូ70បានបញ្ជូនគ្រឿងចាក់មកឈូសឆាយរំលោភយកដីសហគមន៍ជាថ្មីទៀតស្ថិតនៅក្នុងភូមិពោមាសឃុំត្រពាំងជោស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺសកម្មភាពប្រហាក់ប្រហែលគ្នានេះបានកើតឡើងជាហោហាយចិត្ត4ឆ្នាំទៅហើយរហូតពេលខ្លះពួកគេត្រូវបានក្រុមទាហានភ្ជង់កំភ្លើងគម្រាមបាញ់សម្លាប់
ដែលបញ្ហានេះបានកើតឡើងក្រោយពីរដ្ឋាភិបាលកាត់ដីព្រៃអភិរក្សនៅទីនោះមួយផ្នែកឲ្យក្រុមគ្រួសារកងទ័ពអំឡុងឆ្នាំ2021តំណាងអ្នកភូមិម្នាក់គឺលោកខុនសារិតបាននិយាយថាក្រោយពីបានទទួលដំណឹងថាមានក្រុមទាហានមានគ្នា6នាក់បានចូលឈូសឆាយជាថ្មីកាលពីថ្ងៃទី24មកក្រុមអ្នកភូមិមានគ្នា10នាក់បានចេញទៅទប់ស្កាត់ភ្លាមលោកថាទង្វើរំលោភបំពាននេះគ្មានស្ថាប័នពាក់ព័ន្ធណាជួយទប់ស្កាត់នោះទេបាទសម្រាប់ខ្ញុំចង់ឲ្យរដ្ឋាភិបាលគាត់ចុះពិនិត្យមើលជាក់ស្ដែងហើយសូមឲ្យដោះស្រាយឲ្យលឿនជាបន្ទាន់ដើម្បីកុំឲ្យបុគ្គលមួយក្រុមហ្នឹងគាត់ចេះតែដើរធ្វើបាបនៅតំបន់សហគមន៍ផ្សេងតំបន់កន្លែងប្រជាពលរដ្ឋផ្សេងៗដាច់ស្រយាលអញ្ចឹងប្រភពនោះដាក់ការសង្ស័យថាសកម្មភាពទាហានមួយក្រុមតូចនេះអាចមានភៀកគីទី3ដែលមានអំណាចនៅពីក្រោយសកម្មភាពនេះដោយលោកសង្កេតឃើញថាដីដែលរំលោភយកមិនឃើញវត្តមានគ្រួសារកងទ័ពតាំងទីលំនៅនោះទេហើយលោកបានទទូចឲ្យរដ្ឋាភិបាលបើកការស៊ើបអង្កេតនិងចាត់វិធានការដើម្បីធានាពីជីវភាពរបស់ពួកគាត់រាប់រយគ្រួសារនៅតំបន់នោះថារឿងនេះវាមិនប្រក្រតីអញ្ចឹងក្នុងដីសម្បត្តិគុំកិច្ចហ្នឹងគឺយើងមើលទៅវាអត់ប្រក្រតីវាខុសពីច្បាប់ភូមិបាលបានចែងយ៉ាងហើយអញ្ចឹងហើយយើងគប់ស្កាត់ហ្នឹងគឺដើម្បីទុកជាប្រយោជន៍រួមទេហើយក៏មិនមែនក្នុងការប្រឆាំងនឹងរាជរដ្ឋាភិបាលដែរព្រោះយើងមើលឃើញថាដីនឹងតាមពីការជុះឆាយហើយមកគឺអត់មានគ្រួសារក្រីក្រឬក៏កងទ័ពណាមករស់នៅទេអញ្ចឹងហើយបានធ្វើឲ្យយើងគប់ស្កាត់នឹងតំណាងអ្នកភូមិម្នាក់ទៀតគឺលោកសេកសុខុមបាននិយាយថាការបន្តទប់ស្កាត់ពីសំណាក់អ្នកភូមិក្រន់តែចង់រក្សាដីប្រៃសហគមន៍ឲ្យនៅគង់វង្សដើម្បីបម្រើផលប្រយោជន៍រួមតែប៉ុណ្ណោះការភៀសដើម្បីផលប្រយោជន៍រួមចិត្តជាធំហ្មងថាចង់បញ្ចប់ច្បាប់ទម្លាប់ឡើងទៅដើម្បីថែរក្សាអភិរក្សជំនួសសត្វព្រៃនិងបរិស្ថានទាំងអស់ឡើងវិញដើម្បីរក្សាជាសម្បត្តិជាតិវាឌីមិនអាចសុំការបំភ្លឺពីមេក្រុមទាហានង៉ូ70លោកអ៊ីម៉ៅនិងអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាបានទេដោយទូរស័ព្ទចូលគ្មានអ្នកលើកគិតត្រមងផ្សាយនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាយល់ឃើញថាបើដោយពលរដ្ឋអះអាងមែនវាឆ្លោះបញ្ចាំងពីកង្វះការទទួលខុសត្រូវចំពោះមុខពលរដ្ឋជាម្ចាស់ប្រទេសដែលការពារដោយរដ្ឋធម្មនុញ្ញគ្រាន់តែយល់ថាប្រសិនបើអាជ្ញាធរនៅតែមានការប្រងើយកន្តើយនៅក្នុងការដោះស្រាយហើយបណ្ដេតបណ្ដោយឲ្យក្រុមដែលមានមកខាងពិសេសគឺក្រុមខាងមានប្រដាប់អាវុធហើយធ្វើអ្វីទៅតាមអំពើចិត្តបែបនេះហើយដោយគ្មានការអន្តរាគមពីអាជ្ញាធរខ្ញុំគិតថាវាឆ្លប់បញ្ចាំងពីហាក់បីដូចជាប្រទេសយើងជាប្រទេសមួយដែលមិនបានអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់ឬក៏ថាតែប្រទេសគ្មានច្បាប់មានន័យថាអ្នកណាមានអំណាចនឹងឈ្នះណាដូច្នេះវាមានកើតឡើងនៅអំពើអនាធិបតេយ្យហើយខ្ញុំគិតថារឿងនេះប្រមុខរដ្ឋាភិបាលគួរតែលោកមានវិធានការអន្តរាគមនៅក្នុងបញ្ហាទាំងអស់នេះអ្នកភូមិអះអាងថាផ្ទៃដីព្រៃសហគមន៍ម្ដំស្រៃពោះមានទំហំ 2,433 ហិកតាដែលមានពលរដ្ឋអាស្រ័យផលចំនួន253គ្រួសារប៉ុន្តែដីសហគមន៍នេះរងការរំលោភបំពានពីទាហានកងរថក្រោះនៃបញ្ជាការដ្ឋានកងទ័ពជើងគោកង៉ូ70ដែលបានកើតឡើងតាំងពីឆ្នាំ2021ក្រោយពីរដ្ឋាភិបាលបានចេញអនុក្រឹត្យកាត់ឈឿលផ្ទៃដីជាង262ហិកតាចេញពីដែនជម្រកសត្វព្រៃភ្នំអរ៉ាល់ចំនួនអូបន្លាយច្រើនឆ្នាំទៅនេះប្រជាសហគមន៍មួយចំនួនបានរងអំពើហិង្សាពីទាហានមួយក្រុមនៅអង្គភាពនេះនិងគំរាមកំហែងជីវភាពរស់នៅរបស់ប្រជាសហគមន៍ខ្ញុំសែនសច្ចៈ VOD លោកអ្នកនាងជាទីមេត្រីរលកតវ៉ារបស់អាជីវករផ្សារបឹងឈូកក្រុងបាត់ដំបងបានផ្ទុះឡើងថ្មីទៀតកាលពីថ្ងៃច័ន្ទ
ទាមទារឲ្យអាជ្ញាធរពាក់ព័ន្ធកំណត់ពេលវេលាជាក់លាក់ក្នុងការសាងសង់ផ្សារឡើងវិញដើម្បីបានលក់ដូរដោះស្រាយបញ្ហាជីវភាពក្រោយផ្សារនេះត្រូវបានអគិភ័យឆាបឆេះសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកខ្ញុំដូចតទៅអាជីវករផ្សារបឹងឈូក្រុងបាត់ដំបងប្រមាណ100នាក់បានប្រមូលផ្ដុំគ្នាសារជាថ្មីនៅមុខសាលាខេត្តដើម្បីស្នើសុំឲ្យអាជ្ញាធរកំណត់ពេលវេលាជាលក្ខក្នុងការសាងសង់ផ្សារឡើងវិញដោយពួកគេថាការបន្តអូសបន្លាយពេលសាងសង់នឹងបណ្ដាលឲ្យប្រជាពលរដ្ឋរងផលប៉ះពាល់ដល់ជីវភាពមួយកម្រិតទៀតកាលពីយប់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2024នៅក្នុងបរិវេណផ្សារបឹងឈូកស្ថិតនៅក្នុងភូមិព្រែកមហាទេពសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងមានករណីអគ្គីភ័យមួយបានកើតឡើងនៅជាន់ទី1នៃអគារផ្សារបឹងឈូកដែលប្លុកតូបលក់ក្រណាត់លក់ប៉ាដិននិងសម្លៀកបំពាក់អគិភ័យនេះបានលេបត្របាក់តូបប្រជាពលរដ្ឋអស់ចំនួន148ដែលនៅជាន់ទី1ខណៈទំនិញនៅទីនោះភាគច្រើនជាប្រភេទសាច់ក្រណាត់ដែលមានសម្លៀកបំពាក់ខោអាវសម្រាប់ជួលក្នុងពិធីរៀបអាពាហ៍ពិពាហ៍និងក្រណាត់វាំងននជាដើមអាជីវករដែលរងផលប៉ះពាល់ពីអគិភ័យនេះខ្លះមានការខាតបង់ប្រាក់រាប់ម៉ឺនដុល្លារផងដែរអ្នកស្រីរស់សុខឿនអាជីវករផ្សារបឹងឈូកដែលបានចូលរួមការប្រមូលផ្ដុំគ្នានិយាយថាកាលពីម្សិលមិញមានអាជីវករផ្សារបឹងឈូកប្រមាណ100នាក់បានជួបជុំគ្នានៅមុខសាលាខេត្តបាត់ដំបងដោយស្នើសុំឲ្យអាជ្ញាធរបញ្ជាក់ពីគោលជំហរច្បាស់លាស់ក្នុងការសាងសង់ផ្សារបឹងឈូកអ្នកស្រីថាក្រុមអាជីវករបានសម្រេចប្រមូលផ្ដុំគ្នានេះនៅពេលដែលគេសង្កេតឃើញថាផ្សារបឹងឈូកនៅពុំទាន់មានការចុះចូលឬកែលម្អណាមួយទេក្រោយរងការឆាបឆេះអស់រយៈពេលជាង20ថ្ងៃមកនេះខណៈអាជ្ញាធរខេត្តក៏ធ្លាប់បានសន្យាថានឹងជួសជុលឡើងវិញបើតាមអ្នកស្រីឲ្យដឹងថាប្រជាពលរដ្ឋបានជួបជុំគ្នានៅវេលាម៉ោង1រសៀលហើយបានបំបីផ្លូវគ្នាវិញនៅវេលាម៉ោង4ក្រោយមន្ត្រីរដ្ឋបាលខេត្តបានចេញមកជួបជុំពលរដ្ឋដោយស្នើសុំពេលវេលាបន្ថែមទៀតពាក់ព័ន្ធនឹងព័ត៌មាននៃការជួសជុលផ្សារបឹងឈូកអ្នកស្រីបានត្អូញត្អែរថានៅពេលដែលការសាងសង់ផ្សារត្រូវបានពន្យារពេលទាំងអ្នកស្រីនិងអាជីវករផ្សេងទៀតនឹងរងផលប៉ះពាល់ជីវភាពដោយសារមិនទាន់មានទីតាំងលក់ដូរសមរម្យដែលអាចប្រកបរបរចិញ្ចឹមជីវិតបានបើសម្រាប់ខ្ញុំម្នាក់ឯងសម្រាប់គ្រួសារខ្ញុំឬសម្រាប់ខ្ញុំជាអាជីវករនោះនឹងគឺខ្ញុំប៉ះពាល់ខ្លាំងសេដ្ឋកិច្ចខ្ញុំគឺធ្លាក់ចុះខ្ញុំត្រូវសងធនាគារជារៀងរាល់ខែអញ្ចឹងចំណាយគ្រប់សពទាំងអស់គឺខ្ញុំត្រូវចេញរហូតដល់ពេលខ្ញុំអត់លក់ដូរអត់បានអញ្ចឹងគឺខ្ញុំស្មើនឹងក្រោមសូន្យហ្មងអញ្ចឹងណាអូនអាជីវករផ្សារបឹងឈូកមួយរូបទៀតគឺអ្នកស្រីរស់ពីដៅនិយាយរាល់ថ្ងៃនេះអ្នកស្រីលក់សម្លៀកបំពាក់តាមសម្យ៉ាប់ផ្ទះរបស់គេប៉ុណ្ណោះអ្នកស្រីអះអាងថានៅពេលដែលអ្នកស្រីលក់ដូរក្នុងផ្សារបឹងឈូកដែលមានទីតាំងធំទូលាយអាចរកប្រាក់ចំណូលបានមួយថ្ងៃចន្លោះ1លានរៀលទៅ2លានរៀលខណៈការលក់ដូរតាមផ្លូវបានតែ50,000រៀលប៉ុណ្ណោះអ្នកស្រីថាការបន្តអូសបន្លាយពេលនឹងកាន់តែធ្វើឲ្យអ្នកស្រីបាត់បង់អតិថិជនដែលធ្លាប់រកស៊ីជាមួយខណៈពលរដ្ឋមួយចំនួនក៏មិនមកផ្សារដូចមុនបន្ទាប់ពីលឺថាផ្សារបានឆេះខ្ទេចខ្ទីប៉ុន្តែបញ្ហាធនាគារគេមិនមែនយល់យើងទេណាអូនទៅដល់ខែគឺយើងត្រូវតែបង់ហើយហើយអញ្ចឹងបើយើងមិនប្រុងដើរលក់តាមទីផ្សារតូចៗសិនបើយើងមិនដោះស្រាយអញ្ចឹងចាយើងអាចធ្វើឲ្យគេបានអញ្ចឹងណាអូនកាលពីថ្ងៃទី12ខែវិច្ឆិកាក៏មានអាជីវករផ្សារបឹងឈូកប្រមាណ200នាក់បានប្រមូលផ្ដុំគ្នានៅសាលាខេត្តបាត់ដំបងផងដែរដែលកាលនោះពួកគេស្នើសុំឲ្យក្រុមហ៊ុននិងអាជ្ញាធររកទីតាំងលក់ដូរថ្មីបណ្ដោះអាសន្នឲ្យបានឆាប់ជួសជុលផ្សារឡើងវិញនិងផ្ដល់សំណងដល់ពួកគេដែលខាតបង់ប្រាក់រាប់ម៉ឺនដុល្លារដោយសារអគិភ័យនេះនាងខ្ញុំកៅមរកត VOD លោកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះ
សហការីយើងខ្ញុំសូមថ្លែងអំណរអគុណដល់លោកអ្នកនាងដែលបានតាមដានទស្សនាសេចក្តីរាយការណ៍របស់ VOD VOD ទទួលយកមតិរិះគន់ដើម្បីផលិតព័ត៌មានឲ្យកាន់តែស៊ីជម្រៅព័ត៌មានពិតនិងស៊ីជម្រៅជាមូលដ្ឋានសម្រាប់ចិត្តត្រូវរបស់លោកអ្នកនាងក្នុងជីវភាពរស់នៅប្រចាំថ្ងៃនិងការបោះឆ្នោតការសិក្សានានារកឃើញថារដ្ឋាភិបាលដែលកាត់ចែងពីការបោះឆ្នោតមិនត្រឹមត្រូវកំណើនសេដ្ឋកិច្ចស្ទើរតែទាំងអស់ធ្លាក់ក្នុងដៃក្រុមគ្រួសារអ្នកមានអំណាចរីឯពលរដ្ឋខ្លាចជាជនរងគ្រោះនៃអំពើពុករលួយចាសលោកនាងជាទីមេត្រីខណៈនេះនាងខ្ញុំកៅមរកតនិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា